បាទសួស្តីមេមេឥឡូវនេះជួបជាមួយនឹងធីមឡានទឹកដីរបស់កូនចៅទៀតមេមេបាទឥឡូវតោះមេយើងទៅធ្វើការរើសជាមួយនឹងកូនឡានទាំងអស់នេះមេមេបាទវ៉ាវមេមេនេះអូហូយមេមេបាទអញ្ចឹងថ្ងៃនេះគឺរើសតាមកន្លែងគឺគ្រប់ទឹកតែម្ដងមេមេបាទអញ្ចឹងនោះមានអាផ្កាជើងមានអាបាសជើងមេមេនៅក្នុងទឹកវ៉ាវកប់សេរីខ្លាំងមែនតើមេមេបាទនេះអញ្ចឹងមេមេអាចមើលបានមេមេបាទអញ្ចឹងជាតិតែម្ដងមេមេបាទឥឡូវនេះតោះយើងមកធ្វើការរើសដាក់លើកោកសិនមេមេចាំយើងធ្វើការដាក់ថងរបស់យើងមេបាទវ៉ាវនេះអែមស្រែមេមេបាទឥឡូវតោះយើងរើសមេមេបាទនេះមេមេវ៉ាវមេមេនេះអាចោកមេមេអូអែមស្រែមេមេបាទចឹងតោះវ៉ាវអានេះខ្លះទឹកដីមេមេបាទជាតិខ្លាំងមែនតើមេមេបាទអានេះគឺឡានទឹកដីដែរមេមេវ៉ាវអែមស្រែមែនតើមេមេនេះគឺ Excavator មេមេអូហូយមេមេបាទអញ្ចឹងគឺកប់សេរីខ្លាំងមែនតើមេមេអញ្ចឹងអានេះមេមេគឺកូនឡានទឹកដីមេមេអូហូយអញ្ចឹងគឺជាតិមែនតើមេបាទគឺថ្មីថ្មីតែម្ដងមេមេនេះមេមេបាទអញ្ចឹងយើងបាច់ទៅទិញណាដែរមេបាទនេះប្លាក់ដីមេបាទយើងជួលឲ្យជ្រះទីមកបាទនេះមួយទៀតមេបាទអូអែមែនតើមេបាទចឹងថ្ងៃនេះគឺគ្រប់តាក់ឯងមេមេគ្រប់តាក់ឯងមេមេអើយច្រើនមែនតើមេមេនេះអែមេមេបាទចឹងតែប៉ុណ្្នឹងទៅផ្ទះមេមេអូអានេះគឺទឹកឡើងពេញមេមេបាទតោះច្រើនមែនតើមេមេនេះវ៉ាវអែមែនតើមេមេបាទបាទឥឡូវអស់ហើយមេបាទមេមេនេះគឺបានច្រើនខ្លាំងមែនតើមេមេបាទនេះណៃមែនតើមេមេបាទដោយសារតែទឹកប្លាក់អេក្រង់មេរបស់អញ្ចឹងរឿងវល់ទីមេសុំអធិស្ឋានមេមេបាទអីអេក្រង់ចង់បិឈើមេមេបាទនេះមេមេអញ្ចឹងឡានរបស់យើងគឺយើងបានរើសហើយមេបាទអញ្ចឹងគឺច្រើនខ្លាំងមែនតើមេនេះអញ្ចឹងគឺមានគ្រប់ប្រភេទតែម្ដងមេមេបាទណៃមែនតើមេមេអញ្ចឹងក៏តែប៉ុណ្្នេះគឺគ្រប់តាក់ឯងមេមេបាទ